đó xa ta à mà xia xong đèn xì nâng dục mình đi ban rầm khan thôi ở nhóm đi trời ớt ngồi ngồi rồi hốt đồng buồn phlư ấy nào bà bôn đang hướng ấy hết ấy ban chi xong đèn xì mô rầm khan ta sở văn rồi sở khmai đi ឲ្យអត់ងុយរហូតដល់ម៉ោង3ម៉ោង4ភ្លឺបងប្អូនមានដឹងរឿងពិតនឹងរឿងអីមានណាឆ្លើយត្រូវតាមការពិតខ្ញុំរៀងរាល់យប់ខ្ញុំតែងតាមដានមើលសកម្មភាពរបស់សំរងស៊ីនៅសហរដ្ឋអាមេរិកគ្មានលួចថ្ងៃណាទេអញ្ចឹងអាពេលវេលាវារត់ប្រជាគ្នា12ម៉ោងខុសគ្នានៅអាមេរិកគេម៉ោង2ម៉ោង3ថ្ងៃថ្ងៃអាឯងនេះម៉ោង2ម៉ោង3កាលាទៀតវាអញ្ចឹងដល់ទៅតាមទើបយើងដឹងសភាពការហ្នឹងវាទាន់ពេលវេលាយប់មិញគឺសំរងស៊ីគាត់បានធ្វើការជួបជុំគ្នានៅក្នុងវត្តអារាមមកកន្លែងនេះវិចែគឺគាត់រៃអង្គាសលុយកម្មវិធីនោះគោលដៅគឺរៃលុយចឹងហើយទើបអង្គប្រុសប្រាជ្ញរបស់យើងត្រូវតាមដានគាត់រហូតទល់គ្នានឹងគាត់ប្រមូលលុយប្រមូលកាក់ចប់បတ်កម្មវិធីបាយគ្នាទើបអង្គគ្រប់ប្រាជ្ញរបស់យើងដាក់ទូរស័ព្ទចុះដេកបរយដល់ទៅផែនការតាមការពិតព្រឹកមិញនេះខ្ញុំបាទនេះត្រូវទៅចង់ទៅសែនទៅឲ្យម្ដាយឪពុកខ្ញុំនោះសែននៅផ្ទះខ្ញុំនៅចំការនោះព្រោះខ្ញុំបានកសាងរូបសំណាក់លោកទាំងពីរនោះទុកនៅចំការខ្ញុំឯនោះពីភ្នំពេញទៅនឹងវា136គីឡូម៉ែត្រអញ្ចឹងវាគប្បីគួរតែងើបពីព្រឹកបាទទៅកើតមានឯណាភ្ញាក់ពីដេកឡើងមើលនាឡិកាមកមកដំណប់ថ្ងៃត្រង់បាទអញ្ចឹងក៏រៀបចំសែននៅផ្ទះភ្នំពេញនេះតែម្ដងទៅអូខេនេះអញមិនថាសំរងស៊ីរំខានអញមែនបើសំរងស៊ីមិនកម្រើកដៃមិនកម្រើកជើងអញនេះវិដេកលក់ស្រួលរឿងមិននៅកន្លែងនេះហើយវាមកខមមិនថាមិនសំរងស៊ីមករំខានអើបើសំរងស៊ីកុំធ្វើអីទៅអាហ្នឹងអញមានតែរវល់ឯណាតែដល់កន្លែងមើលអូ Facebook ទៅមានអីឃើញគេ লাই ផ្ទាល់មកពីអាមេរិកមកសំរងស៊ីកំពុងដល់ប្រមូលលុយអាទីសេងហើយមានដឹងថាមេហើយនៅអាមេរិកកំពុងតែប្រមូលលុយអត់បានប្រមូលលុយពីយប់បាញ់អត់ហើយមានដឹងថាតើសកម្មភាពប្រមូលលុយនោះវាឆ្លោះវិញ្ចាំងថាមិនដែរដែរទេវាចឹងហ่ะបងប្អូនតែណហើយឥឡូវជាកិច្ចចាប់ផ្ដើមកម្មវិធីណាអូខេសូមបងប្អូនរីករាយជាមួយនឹងការជូនពរជាគេហៅថាជូនពរជាសាធារណៈទូទៅណាបងប្អូនទាំងអស់គ្នាបើខ្ញុំជូនពរតែមាត់របស់ខ្ញុំទៅវាមិនក្បោះក្បាយទេណាឥឡូវសូមអូខេសុខសប្បាយតាមថ្មីទាំងអស់គ្នាដូចយើងនិយាយអញ្ចឹងថាអីម៉េចអាខ្មែរសោះចូលឆ្នាំចិនផងយួនផងជាមួយគ្នាអត់អីស្អីក៏សុបាយដែរมันខ្វល់ទេโอเคអញ្ចឹងសូមបងប្អូនទទួលស្វាគមន៍បាទរីករាយជាមួយគ្នាផងសួស្ដីក្មួយប្រុសផងសផលបាទចន្ទរិទ្ធយិនណយទួនសមេតជេមអាល់បឺតអូច្រើនណាស់ប្រុសឡាអីសបែបសបយ៉ាងបាទគុចត្រេនអឺ
chú chất mau sở văn đây rạ smay phnom sầm long Ô chó này an to này mà à con lục phong sở phá hay phi chạy đi nhiều gì á ok à rị rị thằng ọc nè đó bà chẳng đăng thả dương thằng ấy đi miền rừng ấy đã châm lại đại tế tạm cặp bận miền viên miên rương chùm lại tâm dương trong to phía phía mà sao mình bằng tách có bên tay lại bên đi ở trong trong chạy rùm lệ bọn mình ăn rạc chiếc khai mùi ẩm bí bật tích ca nơi vấn đề rồi lá môn nâng chiên cho bọn đó là rướng bánh nhá xong ràng xì chẳng chẳng riêng bọn bọn bây giờ mất chẳng bát chẳng chlong dự bọn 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 bây giờ mất bằng tay cả lõng máu xong ràng xì ní miên chmô ok hai thà miên chmô cho đảo nạ để xong làm xí mình mua tầm môi như thế gặp bàn tay thì ai ta nghi là bà cột đó nè nè khác cái hai toàn đất xong rèn xí cái lõn máu ăn pro pra cho bà dương hai ta mèo tiêm xong rèn xí và tốt mà tiết mộc dương hai ta bà răng xí dương thọp hai chân hả bà ấy lâu đi ăn pro pra cho bà dương xong chlong giờ bỏ bay mất thà dương cua cọp bay chún chua chún nghi ở quát môi tiết ta bong ôn ai cập phiếp đại tề nghi nút cứ hào thà dương chụp hào thà lục xăm đằng si thật tê tới dân hào nghi bị mốc thì họ ta sầm đạch hồn sai này chẳng là cái này nó cái đạch sầm đạch hồn sai này chẳng tới chóc xong làm gì bắt cho bọn đi cú hai quạt thầm mạch ông phục rai tập bọn dưỡng có sắp tại nực khơi chú mua mùi đã xong ra hãy cọp bay tại lục xong làm gì có đôi chìa bà chìa bà rọt khám ai tu trang bà tê xô ọp ọ xa tô nâng nghĩa thầm mây rồi bà quạt nịp hòn mình mên toàn đất xong làm gì mình mên mê ụ tiêm cao chậm bạp xong làm gì ai lâu ni xôm đại chúa quạt thả lục cha bầm nó xong làng gì ai cập hiếp đại thế mà đoan tiệt lục cha bầm nó xong làng gì bằng ôm là chuẩn luôn có thể xây mà à cha bầm nó rư bầm chân đấy dân hai có thầm ta lục cha cha bầm nó là dân đằng à ta không dễ ta lục cha bầm nó bạch thêm xong đằng si thiệt đây hí cha bầm nó là cứ có nặng dễ mọt có à mình men dương nè nè tha tê men dương nè liệp bôi ai cái phiếp ớt ý có chế rô bị đặt cho một luôn con khơi nhỉ ê còn hai là cục rèn xí chứ còn toàn cho cục phong có triêm cho cục ấy té có bở bị hai thái cha bầm nổ ok nó ai cái phép đại ọt nâng à bà ai cái phép xong comment bị tha cha bầm nổ
ហើយថែមសំទាំងស៊ីពីក្រោយក៏បានដែរបាទហើយលោកឆាបំណុលសំទាំងស៊ីក៏បានអាឆាបំណុលសំទាំងស៊ីក៏បានឬក៏សរសេរកបុតឆ្ងុយទៅឆាបំណុលសំទាំងស៊ីក៏បានឬក៏ថាឆាបំណុលរាំងស៊ីក៏បានហើយខ្លីបាទតើស្អីទៅឆាបំណុលនោះបាទនិយមន័យវាយ៉ាងម៉េចព្រឹត្តិការណ៍ពីយប់មិញនេះវាមានឆាបំណុលផងឥឡូវនេះវាមានអាមកក្បាច់ទៀតគាត់ថាគាត់មកស្រុកខ្មែរដើម្បីចាប់លោកហ៊ុនសែនដាក់គុកណែដើម្បីផ្សំគ្រឿងឆាបំណុលនេះសំរងស៊ីគាត់បានប្រាប់បងប្អូនខ្មែរនៅឯក្រៅប្រទេសថាពេលគាត់ត្រឡប់ចូលមកស្រុកខ្មែរគឺគាត់មិនមែនមកឲ្យលោកហ៊ុនសែនចាប់គាត់ដាក់គុកទេកុំច្រឡំគាត់និយាយគាត់ចង្អុលមុខពីមុន9លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដាល់គ្នានៅស្តាតអូឡ িম্প ិកឥឡូវនេះអត់ទេគាត់ថាគាត់នឹងចូលមកស្រុកខ្មែរចាប់លោកហ៊ុនសែនញាត់គុកឲ្យទាល់តែបានពេលណាដែលគាត់ចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនញាត់គុកហើយអានឹងផែនការឆាបំណុលរបស់គាត់គឺបានជោគជ័យហេវាចេញទៅចេះវិញមិនដឹងជាគាត់ប្រើប្រាស់រូបភាពអីទេពីព្រោះគាត់បានលាក់គាត់សកម្មជនរបស់គាត់អ្នកដែលមានជំនឿជាមួយនឹងគាត់នៅអាមេរិកបានដេញដោលសួរគាត់ខ្លាំងណាស់តែគាត់មិនព្រមប្រាប់គាត់ថាពេលណាប្រាប់ទៅវាអត់ surprise បើប្រាប់ទៅវាអត់សុបាយគាត់ចង់ឲ្យមានការភ័យផ្អើលអញ្ចឹងសុំឲ្យបងប្អូនកុំសួរគាត់គេសួរគាត់ថាទី1តើលោកប្រធានអញ្ជើញទៅឆាបំណុលហ្នឹងថ្ងៃណាតើលោកសំរងស៊ីឯងហ្នឹងអញ្ជើញចូលទៅស្រុកខ្មែរចាប់លោកហ៊ុនសែនថ្ងៃណាពេលណាគាត់ថាកុំអាលចង់ដឹងរឿងហ្នឹងគាត់មិនអាចនិយាយប្រាប់មុនបានទេណែថាអញ្ចេះយល់ទេក៏ប៉ុន្តែយើងឃើញមានរឿងមួយតំណងជាសំរងស៊ីគាត់ហាក់ដូចជាមានជំនឿទុកចិត្តទៅលើព្រឹត្តិការណ៍នៃប្រទេសវ៉េណេស៊ុយអេឡាដោយសារគាត់ឃើញសហរដ្ឋអាមេរិកកំពុងតែលូកដៃយ៉ាងជ្រៅចូលទៅកិច្ចការផ្ទៃក្នុងរបស់ប្រទេសវ៉េណេស៊ុយអេឡាតើនៅវ៉េណេស៊ុយអេឡានោះវាកើតរឿងអីបានជាសំរងស៊ីហាក់ដូចជាសុបាយចិត្តម្ល៉េះឥឡូវនេះសំរងស៊ីញញឹមពេលដែលឃើញប្រទេសវ៉េណេស៊ុយអេឡាកំពុងតែស្ថិតនៅក្នុងនៅមាត់រណ្ដៅនៅមាត់ជ្រោះនៃភ្លើងសង្គ្រាមប្រទេសវ៉េណេស៊ុយអេឡាអ្នកវិភាគនៅលើពិភពលោកគេកំពុងតែដាក់ការព្រួយបារម្ភថាប្រទេសនេះមើលទៅជៀសមិនផុតពីកើតសង្គ្រាមដោយប្រទេសស៊ីរីឬក៏លីប៊ីឬក៏អ៊ីរ៉ាក់គេគិតឃើញថាអញ្ចឹងបាទនយោបាយនៅវ៉េណេស៊ុយអេឡាហាក់ដូចជាកំពុងឈានដល់ចំណុចក្តៅគគុកបន្ទាប់ពីគណៈបកប្រឆាំងកំពុងព្យាយាមដើម្បីទម្លាក់ប្រធានាធិបតីសង្គមនិយមលោកនីកូឡាស់ម៉ាឌូរ៉ូប្រទេសអាមេរិកខាងត្បូងមួយនេះកំពុងធ្លាក់ចុះក្នុងរយៈពេលជាច្រើនឆ្នាំចុងក្រោយនេះដោយសារវិបត្តិនយោបាយកាន់តែធ្ងន់ធ្ងរជំរុញដោយការឡើងខ្ពស់នៃអតិផរណាការផ្ដាច់ការផ្គត់ផ្គង់ធម្មពលនិងការខ្វះម្ហូបអាហារព្រមទាំងឱសថជាដើមពលរដ្ឋវ៉េណេស៊ុយអេឡាជាង3លាននាក់បានចាកចេញពីប្រទេសនៅក្នុងប៉ុន្មានឆ្នាំ
ចុងក្រោយនេះតើអ្វីដែលនៅពីក្រោយវិបត្តិរញ្ជួយវេណេស៊ុយឡាតើអ្នកណាជាប្រធានាធិបតីនេះជាសំណួរដ៏ពិបាកឆ្លើយមួយត្រូវបានលើកឡើងក្នុងបណ្ដាប្រទេសភាគច្រើនប៉ុន្តែនៅវេណេស៊ុយឡាមនុស្សជាច្រើនចង់ដឹងច្បាស់ថាតើនឹងមានអ្វីកើតឡើងបន្ទាប់ពីព្រឹត្តិការណ៍ដ៏គួរឲ្យចាប់អារម្មណ៍ថ្ងៃទី23ខែមករាឆ្នាំ2019ប្រទេសខ្លះលើកឡើងថាលោកនីកូឡាស់ម៉ាឌូរ៉ូគឺជាប្រធានាធិបតីស្របច្បាប់ខណៈដែលអ្នកផ្សេងទៀតបង្ហាញការគាំទ្រចំពោះលោកចូអានហ្គៃដូកាលពីថ្ងៃទី23ខែមករាកន្លងទៅនេះលោកចូអានហ្គៃដូបានប្រកាសខ្លួនឯងជាប្រធានាធិបតីស្ដីទីព្រមទាំងបាននិយាយថាលោកនឹងកាន់អំណាចរបស់ស្ថាប័ននីតិប្រតិបត្តិចាប់ពីពេលនោះមកការលើកឡើងនេះបង្ហាញពីការប្រឆាំងចំពោះប្រធានាធិបតីនីកូឡាស់ម៉ាឌូរ៉ូដែលបានស្បាត់ចូលកាន់តំណែងក្នុងអាណត្តិទី2ក្នុងរយៈពេល2សប្តាហ៍កន្លងទៅនេះមនុស្សរាប់ពាន់នាក់បានចូលរួមការធ្វើបាតុកម្មក្នុងទីក្រុងការ៉ាកាសប្រឆាំងប្រធានាធិបតីម៉ាឌូរ៉ូជាការឆ្លើយតបប្រធានាធិបតីរូបនេះបានថ្កោលទោសបកប្រឆាំងទាំងនោះថាជាក្រុមអាយ៉ងរបស់សហរដ្ឋអាមេរិកលោកបាននិយាយថាលោកជាប្រធានាធិបតីស្របតាមច្បាប់ហើយលោកនឹងនៅតែបន្តកាន់អំណាចហេតុអ្វីបានមានវិវាទក្នុងតំណែងប្រធានាធិបតីគួររំលឹកថាលោកនីកូឡាស់ម៉ាឌូរ៉ូត្រូវបានបោះឆ្នោតជ្រើសរើសជាលើកដំបូងកាលពីខែមេសាឆ្នាំ2013កន្លងទៅនេះបន្ទាប់ពីមរណភាពរបស់អតីតមេដឹកនាំសង្គមនិយមលោកហ៊ូហ្គោឆាវេសតែនៅពេលនោះលោកបានទទួលសម្លេងគាំទ្រដោយខ្ពស់ជាងដៃគូប្រកួតតិចតួចតែប៉ុណ្ណោះគឺមួយកណ្ដាក់សញ្ញា 6% ក្នុងអំឡុងអាណត្តិទី1ក្រោមការដឹកនាំរបស់លោកស្ថានភាពសេដ្ឋកិច្ចបានជួបអន្តរភាពហើយពលរដ្ឋវេណេស៊ុយឡាជាច្រើនបានដាក់បន្ទុកទៅលើលោកនិងរដ្ឋាភិបាលសង្គមនិយមរបស់លោកជាថ្មីម្ដងទៀតលោកម៉ាឌូរ៉ូត្រូវបានជាប់ឆ្នោតក្នុងអាណត្តិទី2ក្នុងព្រឹត្តិការណ៍បោះឆ្នោតដ៏ចម្រូងចម្រាសយ៉ាងក្តៅកកុញកាលពីខែឧសភាឆ្នាំ2018កន្លងទៅនេះដោយសារគណៈបកប្រឆាំងបានធ្វើពហិការមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនេះសូមជម្រាបថាបេក្ខជនប្រឆាំងជាច្រើនអ្នកត្រូវបានរារាំងមិនឲ្យចូលរួមក្នុងការបោះឆ្នោតខណៈពេលដែលបេក្ខជនខ្លះដទៃទៀតបានជាប់ពន្ធនាគារឬត្រូវបង្ខំចិត្តរត់គេចទៅក្រៅប្រទេសដោយបារម្ភខ្លាចត្រូវជាប់ពន្ធនាគារហេតុនេះគណៈបកប្រឆាំងបានលើកឡើងថាការបោះឆ្នោតនេះមិនមានលក្ខណៈសេរីនិងយុត្តិធម៌ឡើយលទ្ធផលបោះឆ្នោតមិនត្រូវបានទទួលស្គាល់ដោយសភាជាតិដែលស្ថិតក្រោមការគ្រប់គ្រងដោយគណៈបកប្រឆាំងរបស់វេណេស៊ុយឡាឡើយហេតុអ្វីបានជាវិបត្តិនេះបានមកដល់ចំណុចក្តៅបែបនេះបន្ទាប់ពីត្រូវបានជាប់ឆ្នោតជាលើកទី2នៅក្នុងការបោះឆ្នោតកាលពីដើមខែឧសភាឆ្នាំ2018កន្លងទៅនេះលោកម៉ាឌូរ៉ូបានប្រកាសថាលោកនឹងបន្តកាន់អំណាចសម្រាប់រយៈពេលដែលនៅសេសសល់ក្នុងអាណត្តិទី1បន្ទាប់មកទើបស្បត់ចូលកាន់តំណែងក្នុងអាណត្តិទី2នៅថ្ងៃទី10ខែមករាឆ្នាំ2019ក្រុមប្រឆាំងបានអះអាងថាលោកនីកូឡាស់ម៉ាឌូរ៉ូកំពុងព្យាយាមក្តោបក្តាប់អំណាចតាមរយៈការបោះឆ្នោតក្លែងបន្លំសភាជាតិបានលើកឡើងថាដោយសារតែការបោះឆ្នោតមិនយុត្តិធម៌ហេតុនេះលោកម៉ាឌូរ៉ូគឺជាជនកាន់អំណាចដោយភាពខុសច្បាប់ហើយតំណែងប្រធានាធិបតីគឺកំពុងស្ថិតនៅចន្លោះទំនេរបញ្ហានេះកំពុងឲ្យប្រធានសភាជាតិវ័យ35ឆ្នាំលោកចូអានហ្គៃដូបានឆ្លៀតឱកាសដណ្ដើមប្រជាប្រិយភាពតាមរយៈមាត្រា233និង333ក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសវេណេស៊ុយឡាអង្គនីតិប្រតិបត្តិបានចែងថាក្នុងករណីប្រទេសជួបស្ថានភាពបែបនេះប្រធានសភាជាតិទទួលតំណែងជាប្រធានាធិបតីស្ដីទីនោះហើយជាមូលហេតុដែលលោកហ្គៃដូប្រកាសខ្លួនឯងជាប្រធានាធិបតីស្ដីទីនៅថ្ងៃទី23ខែមករាឆ្នាំ2019តើមនុស្សមានប្រតិកម្មយ៉ាងណាចំពោះស្ថានភាពនេះប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានទទួលស្គាល់ជាផ្លូវការថាលោកចូអានហ្គៃដូជាប្រធានាធិបតីស្របច្បាប់របស់វេណេស៊ុយឡានៅប៉ុន្មាននាទីក្រោយពីលោកចូអានហ្គៃដូបាននិយាយថានឹងដណ្ដើមអំណាចយកមកកាន់ក្នុងដៃអរិយាប័ត្រនេះជំរុញឲ្យលោកម៉ាឌូរ៉ូនិយាយថាមិនមែនជារឿងប្លែកនោះទេសហរដ្ឋអាមេរិកតែងស្ថិតនៅពីក្រោយការប៉ុនប៉ងដើម្បីទម្លាក់លោកចេញពីតំណែងជាយូរណាស់មកហើយលោកម៉ាឌូរ៉ូបានកាត់ផ្ដាច់ទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកហើយទុកពេលឲ្យទូតអាមេរិកប្រចាំនៅប្រទេសវេណេស៊ុយឡាត្រឹម72ម៉ោងក្នុងការចាក់ចេញពីប្រទេសរបស់លោកនៅវេណេស៊ុយឡាខណៈដែលពួកប្រឆាំងរដ្ឋាភិបាលបានអបអរសាទរចំពោះចលនារបស់លោកហ្គៃដូមន្ត្រីរដ្ឋាភិបាលនិយាយថាពួកគេនឹងការពារប្រធានាធិបតីពីការគំរាមកំហែងរបស់ពួកចក្រពត្តិនិយមតើអ្វីកើតឡើងបន្ទាប់លោកចូអានហ្គៃដូបានអំពាវនាវដល់គ្រប់អ្នកប្រឆាំងប្រធានាធិបតីម៉ាឌូរ៉ូនិងរដ្ឋាភិបាលរបស់លោកឲ្យបន្តធ្វើការតវ៉ារហូតទាល់តែប្រទេសត្រូវបានរំដោះលោកចូអានហ្គៃដូក៏បានអំពាវនាវដល់អ្នកគាំទ្ររបស់លោកឲ្យបន្តដាក់សម្ពាធលើរដ្ឋាភិបាលខណៈដែលលោកហ្គៃដូពឹងផ្អែកការគាំទ្រពីសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសមួយចំនួននៅអាមេរិកឡា
Latin prom teang me dak nom dot tay tiet dam bai tumle adat prathamia thapadai thvai tbat lok chea prathen saphet chet pontae ang nite panyat ni trœu ban ke banghang tha khmien amnaj lai doy sa sathaban ni trœu ban bangkat lang padach mok doy manuh dae mien nanneaka niyobai tae makhang ta nona aich bambaik phiep chop keang ban kong kamlang sante sok trœu ban ke meuk khoeng tha chea neak dae tua samkhan knong ka dos srai vibat ni rohot mok dal pe ni puok ke neu tae banto smong trang chompuoh lok Maduro dae ban ផ្ដល់ ការ លើក ទឹក ចិត្ត ដល់ ពួក គេ តាម រយៈ ការ ដំឡើង ប្រាក់ ខែ ជា ញឹក ញាប់ ព្រម ទាំង ផ្ដល់ តំណែង និង រោង ចក្រ ឧស្សាហកម្ម សំខាន់ សំខាន់ ដល់ មន្ត្រី យោធា ជាន់ ខ្ពស់ នានា Venezuela ដំឡើង តំណែង ទាហាន ចំនួន 16,900 នាក់ ដែល បាន បង្ហាញ ភក្តី ភាព ចំពោះ លោក បន្ទាប់ ពី ព្រឹត្តិការណ៍ នៃ ថ្ងៃ ទី 23 ខែ មករា ឆ្នាំ 2019 កន្លង ទៅ នេះ ដោយ លោក Guaido បាន សន្យា ថា យោធា ទាំង អស់ នឹង ត្រូវ បាន លើក លែង ទោស ប្រសិន បើ ពួក គេ ផ្ដាច់ ខ្លួន ចេញ ពី ប្រធានាធិបតី Maduro តើ អ្វី ជា បញ្ហា ប្រឈម ធំ បំផុត បញ្ហា ប្រឈម ធំ បំផុត ដែល Venezuela ជួប ប្រទះ បច្ចុប្បន្ន គឺ អតីត ផលរណៈ យោង តាម ការ សិក្សា ដោយ សភា ជាតិ ដែល គ្រប់ គ្រង ដោយ គណៈ បក ប្រឆាំង បាន ឲ្យដឹង ថា អត្រា អតីត ផលរណៈ ប្រចាំ ឆ្នាំ ឈាន ដល់ 1.3% ក្នុង រយៈ ពេល 12 ខែ នៅ ចុង ឆ្នាំ 2018 តម្លៃ ទំនិញ បាន កើន ឡើង ជា មធ្យម ទ្វេ ដង រៀង រាល់ 19 ថ្ងៃ ចំណុច នេះ បាន ធ្វើ ឲ្យ ប្រជាជន Venezuela ជា ច្រើន មាន ការ លំបាក ក្នុង ការ ទិញ ទំនិញ ដូច ជា អាហារ និង ផលិតផល ផ្សេងៗ ជាក់ស្ដែង តម្លៃ នៃ កាហ្វេ 1 ពែង នៅ រដ្ឋធានី Caracas បាន កើន ទ្វេ ដង គឺ ស្មើ នឹង 400 បូលីវ៉ា ឬ 0.62 ដុល្លារ នៅ ក្នុង ចន្លោះ ពេល 1 សប្តាហ៍ ចុង ក្រោយ នៃ ខែ ធ្នូ នេះ បើ យោង តាម សារ ព័ត៌មាន Bloomberg តើ រដ្ឋាភិបាល ធ្វើ អ្វី ខ្លះ ដើម្បី ឆ្លើយ តប វិបត្តិ នេះ កាល ពី ខែ សីហា ឆ្នាំ 2018 កន្លង ទៅ នេះ រដ្ឋាភិបាល បាន កាត់ ចោល 0.5 លេខ ចេញ ពី រូបិយ ប័ណ្ណ បូលីវ៉ា ចាស់ ហើយ បាន ឲ្យ ឈ្មោះ ក្រដាស់ ប្រាក់ ថ្មី ថា Sovereign Bolivar នេះ មាន ន័យ ថា មនុស្ស លែង មាន សាច់ ប្រាក់ ក្នុង ទូលេខ ច្រើន ដូច មុន ទៀត ហើយ ប្រជាជន Venezuela បាន រៀប ចំ ដុត លុយ Venezuela ចាស់ នៅ ចុង ឆ្នាំ 2018 ការ បង្កើន រូបិយ ប័ណ្ណ ថ្មី គឺ ជា ផ្នែក មួយ នៃ កញ្ចប់ សេដ្ឋកិច្ច នៃ វិធានការ ដែល រដ្ឋាភិបាល និយាយ ថា ជា រូបមន្ត វេទមន្ត ដើម្បី ជួយ ស្ដារ សេដ្ឋកិច្ច របស់ Venezuela ឡើង វិញ ក្នុង ចំណោម វិធានការ ទាំង នោះ មាន ដូច ជា ការ ដំឡើង ប្រាក់ ឈ្នួល អបអបរមា ឡើង ដល់ ទៅ 34 ដងចាប់ពីថ្ងៃទី 1 ខែកញ្ញាការបោះជំហានទៅមុខប្រាក់ថ្មី Sovereign Bolivar ទោះជាយ៉ាងណាក៏ដោយតម្លៃរូបិយប័ណ្ណបានបន្តធ្លាក់ចុះចាប់តាំងពីការចាប់ផ្ដើមហើយការដំឡើងប្រាក់ឈ្នួលខ្ពស់ក៏ពពកដែលនាំឲ្យមានសំណួរថាតើវិធានការទាំងនេះមានប្រសិទ្ធភាពដែរឬយ៉ាងណាអូខេយើងបានឃើញលោកឆាបំណុលអាមាសៀឆាបំណុលនេះបានស្រែកនៅក្នុងសង្គម Facebook ថាសុំឲ្យសហរដ្ឋអាមេរិកក៏ដូចជាខាងអឺរ៉ុបមេតាដាក់ប្រទេសកម្ពុជាឲ្យដូចទៅនឹងប្រទេសវ៉េណេស៊ុយអេឡានេះគឺជាគោលបំណងរបស់អាមាសៀឆាបំណុលឥឡូវយើងចង់សួរបងប្អូនដែលជាប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ប្រទេសនេះតើបងប្អូនអាចជឿដែរទេថាប្រទេសកម្ពុជាយើងនេះនឹងធ្លាក់ទៅក្នុងស្ថានភាពដូចប្រទេសវ៉េណេស៊ុយអេឡាវាទៅអត់រួចការដែលយកប្រទេសវ៉េណេស៊ុយអេឡាយើងមកប្រៀបជាមួយនឹងកម្ពុជាយើងឃើញថាវាខុសគ្នាឆ្ងាយដូចមេឃហើយនឹងដីក៏ប៉ុន្តែអាមាសៀឆាបំណុលនេះនៅតែសង្ឃឹមហើយញញឹមទុកថាគាត់ត្រូវតែហក់ចូលមកស្រុកខ្មែរដើម្បីដឹកនាំកម្លាំងអ្នកគាំទ្ររបស់គាត់ដែលគាត់សង្ឃឹមថានៅមានរាប់លានអ្នកទាំងកសិករទាំងកម្មករទាំងពលករនៅឯក្រៅប្រទេស
គេនឹងមកដង្ហែហើយនឹងធ្វើឲ្យប្រទេសកម្ពុជាយើងក្រឡាប់ចាក់តែម្ដងនេះគឺជាគោលបំណងរបស់អាម៉ាស៊ីឆាបំណុលខ្ញុំគិតថាបងប្អូនខ្មែរយើងមិនល្ងង់ដល់ថ្នាក់នោះទេគ្មានអាណាជឿវិទេខ្ញុំក៏បញ្យល់ថាវិធីកុហករបស់អាម៉ាស៊ីឆាបំណុលរាំងស៊ីនេះមិនដឹងជាវារៀនពីគ្រូណាមកយើងក៏មិនដឹងនេះបងប្អូននេះឥឡូវបងប្អូនចាំស្ដាប់យប់មិញខ្ញុំអត់ងងុយដោយសារខ្ញុំតាមដានក្រុមពួកអាម៉ាស៊ីឆាបំណុលនេះគេធ្វើសេចក្តីថ្លែងការណ៍ភូតកុហកបោកប្រាស់ប្រជាពលរដ្ឋខ្មែរដែលនៅអាមេរិកហេតុតែគ្នាវាអត់ដឹងខ្ចល់អីឥឡូវនេះសូមបងប្អូនស្ដាប់មើលថាតើពួកគេនិយាយថាម៉េចណានេះអើយបងប្អូនហើយបងប្អូនបងប្អូនមើលចុះនេះចាំមើលណាចាំ play ជូនបងប្អូនស្ដាប់ទៅចាប់ហ៊ុនសែនដាក់គុកខ្ញុំនិយាយប្រដៅចាប់ទៅបកការពេលចុងក្រោយនឹងទេទេនេះខ្ញុំក៏ទៅជាមួយរដ្ឋាភិបាលបងប្អូនណាលោករីទៀតផ្លៃចឹងយើងសូមគោរពជឿអាវិលមិនទេយុដើម្បីឡើងចំណាប់អារម្មណ៍ផ្លៃផ្លៃបន្តិចបន្តិចបាទជាបឋមជាដំបូងសូមជួយលោកមែនស្ថាវរិនសូមលោកផ្លៃលោកឯកឈរទីនោះចាស់បាទបាទសូមផ្លៃផ្លៃបាទតែដើម្បីលោកឈរទីនោះចាស់បាទជាអរគុណជាបឋមខ្ញុំសូមគោរពសូមកាត់ស្រែងគុំព្រះជាអាចារ្យផងសូមគោរពលោកធានសេចក្ដីសូមរសាភិបខ្ញុំសូមគោរពលោកធាវជុំសមាសូមគោរពអាយដល់ទាំងអស់ខ្ញុំសូមគោរពថាដឹកនាំជាបងប្អូនទាំងអស់ទីគោរពនិងទីនេះសមាជិកមកថាវិញជាសមាជិកគណៈអចិន្ត្រៃយ៍ដែលជាតំណាងរាជមរតកធំជាក្នុងការងារខេត្តសៀមរាបបងប្អូនទាំងហើយថាលោកវិជាក៏បានមានសម្ញ្ញាឲ្យខ្លីៗឲ្យមានអត្ថន័យថាលោកវិជាសំស៊ីនឹងត្រឡប់ត្រូវសំខាន់នេះបន្តិចទៀតហើយថាបន្តិចទៀតជាងបានតែថាឲ្យពួកខ្ញុំទាំងអស់គ្នាទីថាទទួលជាបានរៀបចំជាបានរៀបចំឲ្យនៅទីកម្ពុជាជាបានរៀបចំអ្នកណាដែលហ៊ានតែទួលលោកធានគឺយើងបានរៀបចំមកហើយតំណាងនេះណាស់ខ្លះត្រង់ភាសាណាស់ខ្លះដែលគាត់នៅអត់ទាន់ហ៊ានទេទុកឲ្យគាត់នៅស្ងៀមទុកឲ្យអ្នកណាហ៊ានឲ្យគេតស៊ូជាមួយដើម្បីរំចាប់លោកធានហើយយើងអស់គ្នាត្រៀមហើយនៅឯប្រទេសខ្មែរក៏ចេះដែរក៏បានត្រៀមទាំងអស់គ្នាហើយយើងបានធ្វើការសិក្សាសម្រាប់ជាមួយគ្នារាល់តែថ្ងៃរាល់តែយប់គឺយើងបានរៀបចំឲ្យចាំទទួលលោកធានហើយយើងអស់គ្នានៅក្នុងស្រុកថាយើងចាំទទួលលោកធានចាំនឹងស៊ីទាំងអស់គ្នាហើយយើងនឹងការទៅទីតាំងយើងនឹងរួមរស់ជាមួយលោកធានដើម្បីទៅទៅទៅជាមួយលោកធានទាំងអស់គ្នាបាទហើយសូមគោរពជឿអៃដមហូវ៉ាន់ខ្លីសូមខ្លីអៃដមហូវ៉ាន់បាទបងឯងជំហរបាទបាត់ភ័យខ្លាចពេកខ្ញុំមកខ្ញុំសូមក៏ខ្វាយគុំប្រតិការទូរៈទាំងអស់សូមគ្រប់លោកប្រធានស្ដេចទីសូមគ្រប់គណៈកម្មការីសូមគ្រប់ជាសាស្ត្របងប្អូនដែលជើញចូលរួមនៅ North California នេះទាំងអស់ដែលបានអញ្ជើញមកថ្ងៃនេះកិច្ចការសំខាន់របស់យើងដែលយើងចាប់អារម្មណ៍អស់គ្នាគឺការបិទឡប់របស់លោកប្រធានស្ដេចទីសមរាជីទៅកម្ពុជាវិញក្នុងបញ្ហានេះយើងខ្ញុំទាំងអស់គ្នាហើយក៏មានរូបខ្ញុំផងដែរគឺយើងប្រាជ្ញានិង
ដំខែលោកប្រធានតែទៅនេះក៏យើងបានរៀបចំនៅកម្លាំងឲ្យបានពិតប្រាកដដើម្បីទទួលលោកប្រធានដែលហៅថាយើងស្ម័គ្រយើងស្ម័គ្រដាក់ខាត់នៅជាមួយលោកប្រធានបាទដូច្នេះកិច្ចការនេះគឺយើងឃើញលោកហ៊ុនសែនក៏បានរៀបចំយោធារៀបចំអំណាចរបស់គាត់គឺទៅជាអំណាចប្រជាពេញលេញដែលគេភ័យព្រួយគ្រប់គ្នាថាកំឲ្យវាធ្លាក់ទៅក្នុងគ្រោះមន្តរាយប្រជារណបចិត្តហើយលោកធានយើងទៅតាមគាត់គឺដើម្បីយើងហ៊ុនសែនគឺធ្វើភាវនីយកម្មប្រជាលោកធានធ្វើភាវនីយកម្មប្រជាធិបតេយ្យនិងសេរីភាពដូច្នេះយើងឈរខាងប្រជាធិបតេយ្យនិងសេរីភាពជាមួយលោកធានជារៀងរហូតយើងឃើញថាវាគ្មិន2នាក់បានបញ្ចេញនៅយោបល់របស់គេខ្លីៗគឺគេបានត្រៀមកម្លាំង2ទី1គឺកម្លាំងដង្ហែកម្លាំងដង្ហែគឺកម្លាំងពពួកខ្មែរនៅក្រៅស្រុកអញ្ចឹងអាមាសៀឆាបំណុលនេះគាត់មានកម្លាំងដង្ហែគាត់ពីក្រៅស្រុកបងប្អូនមើលអំបញ្ញមិញឃើញរងឈុនអាក្អូនរងឈុននេះទើបតែនឹងហោះចេញពីស្រុកខ្មែរទៅថ្មីថ្មីខ្ញុំបាននិយាយហើយថារងឈុននេះអត់ហ៊ាននៅស្រុកខ្មែរទេរងឈុននេះព្យាយាមរត់ទៅអាមេរិកដើម្បីទៅជួបសំរងស៊ីបងប្អូនដឹងរងឈុនរត់ទៅនឹងដើម្បីអីរងឈុនជាមនុស្សឆ្លាតដែលសំបីតែអាមាសៀឆាបំណុលរាំងស៊ីអត់ដឹងថារងឈុននេះឆ្លាតជាងគាត់ទេបងប្អូនដឹងស្រាប់ហើយថារងឈុនជាណាណារងឈុននេះគឺជាសមាគមគ្រូឯករាជ្យផងនិងជាមានតួនាទីជាសហជីពផងចឹងរងឈុនដឹងច្បាស់ណាស់ថាបើសិនជារងឈុននៅក្នុងស្រុកដាច់ខាតសំរងស៊ីនឹងទម្លាក់បន្ទុកឲ្យដឹកនាំកម្លាំងបាតុកម្មដើម្បីទទួលអាមាសៀឆាបំណុលណាបើពុះតាប់តនេះប៉ណ្ណឹងពីព្រោះនៅស្រុកខ្មែរមានតែរងឈុនមួយគត់ដែលសំរងស៊ីអាចប្រើប្រាស់បានអញ្ចឹងរងឈុនកិច្ចប្រាច់យកលេសថាទៅអាមេរិកដើម្បីគួសមជាមួយនឹងសំរងស៊ីតែតាមការពិតរងឈុនមិនហ៊ានប្រឈមមុខដឹកនាំអ្នកទទួលទេសុខចិត្តទៅធ្វើជាអ្នកដង្ហែវិញពីព្រោះវាមាន2មុខសញ្ញាមុខសញ្ញាដង្ហែគឺជិះយន្តហោះមកជាមួយនឹងអាមាសៀឆាបំណុលអញ្ចឹងវាអត់មានទូមានបីអីទេ
còn ta chun tầm nào máu đó còn là hai ho máu chỉ mỗi những người miền tục ấy vì mệt hai viên mình hát nơi vọng vì ắt và cho mục đằng chập rong chôn khai cho cúc bà sân chỉ rong chôn mình rất từ ảm rịch nông bê lì tì rong chôn trâu tỏ tuôn bằng tục kiên cô cầm mà có kiên cô nẹ con trâu rồi bà có miên cru bằng riêng miên ấy chỉ đàm lại đàm bay ai mốc rong chăm tỏ tuôn xong ràng xí nơi bà liên dần họ hai phía là cách ở bà rong chôn trâu tay bằng phóc thơ mạch ai nét đáy tổ tuôn nơi dân họ trâu tay bằng chân sự cam bà phía đầm bày rìa rèn sẽ mắt tạc cách cầm ai chắp à mà xía cha bằng nol xong ràng xí chẳng rong chôn á vì trâu rong chụp nâng cừu chả ơn nạc bà sân chả nâng nông sọc rong chôn còn tại đai bà cốc bà ca sắp xíu bà môl cầm lăng nâng á bà kê chắp bán phó tán rong khôn cho cuộc bạc ở toàn bán tổ tuôn à mà xíu cha bầm đó ràng xí phong còn tại đai bà môl phơ dân là ca đai bà môl phơ dân tình yêu ca đai bà môl bà cốc bà ca nâng á cuộc bạc cúc bạc khi nhỉ chẳng rong chôn chlạt mà phôn ai kịp ta mà vậy thì dân lược là này rong chôn sốc chất rất tơ làm lịch bình đó là pê lục xăm thằng si chôn má bao ông kia anh bởi anh đang bị thù thù xẻ rồi ai kịp hiếp đề thì anh ấy xung xung lực lực bị lưng rong chốn nó bằng bốn sầm lăng mơ lắm sầm lăng mơ rút rong chốn ông quy nợ kiên kì khang sát nam tay xong đàn xì lấy dưới sát bà to nè rong chốn nè nè bằng bốn nè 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 rong chốn nè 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 เนี่ยรงชนนะเนี่ยเนี่ยเนี่ยបងប្អូនមានស្ដាប់បានអាមួយវានិយាយមិញហ៎វាហ៊ានប្រើរាជសព្ទដាក់សំនាងស៊ីវាថាវានឹងទៅដល់ស្រុកខ្មែរមុនលោកប្រធានយាងទៅដល់មានណាស្ដាប់តនអត់មិញពួកនេះបងប្អូនណាពួកនេះកំពុងតែគោរពសំរាំងស៊ីលើសពីប្រជាជាតិទៀតអូកុំលេងពេក80តាជាងលោកប្រធានសំរាំងស៊ីជាងទៅទៀតមុនលោកប្រធានសំរាំងស៊ីជាងទៅទៀតមានលឺដែលអត់អំបញ្ញមិញបើលឺក៏អ្នកកបិនថាលឺស្ដាប់តនថាជាងមែនណាវានិយាយជាងមែនណាអាយៀងយៀងហ្នឹងមិនមែនយើងចេះតែនិយាយជាមួយនឹងពួកយើងជាប្រជាពលរដ្ឋបានឯណាអាហ្នឹងជាភាសារបស់ខ្សត្រតាប
រាជាណាត្រង់ជាងណាមើលបងប្អូនមើលពួកអាដែងខ្មែរអស់នឹងវាគោរពសំទាំងស៊ីស្មើនឹងស្ដាច់ផែនដីមែនដែរទេបើមែនសូមខមមិនអូខេម្នាក់មួយជួយแชร์ម្នាក់មកគ្រាប់ទៀតសូមស្ដាប់បន្ត